ខ្ញុំនៅក្រុមប៉ាងម៉ានបងលូហើយម៉ូតូអាវ៉ែមួយចិត្តៀបខ្ញុំគាត់នៅខាងក្រំដៃយំហើយម៉ូតូអាវ៉ែ3ញ៉ាំគៀបនេះគាត់ខាងឆ្វេងដៃយំខ្ញុំនៅប្រឡងកណ្ដាលខ្ញុំហើយខ្លួនអត់ហួយទេណាបងមកប្លៅសាំកោវិញមកប្លៅសាំកោហើយយ៉ាងម៉េចបានជិះទៅគុកម៉ូតូគាត់តាំងពីគ្រឿងហ្នឹងបងឡានវាបែកប៉ែហ្នឹងបងបែកក៏ប៉ែបាទដល់ហ្នឹងវាលងវាអត់ស៊ីហ្មងវាដល់បើគេយឺតទេតែពេលដល់ហ្នឹ
ឥឡូវបងចង់សុំសំណងគាត់ហ្នឹងគឺចំនួនប្រមាណ800 វេលាម៉ោង 9:05 នាទីថ្ងៃទី19ខែធ្នូឆ្នាំ2019មានករណីគ្រោះថ្នាក់ចរាចរណ៍មួយដែលសារតែរថយន្តបូមលូបានបែកកប៉ែនហ្នឹងក៏បានបុកម៉ូតូពីរគ្រឿងបណ្ដាឲ្យមានអ្នករងរបួសធ្ងន់ស្រាលនៅទីតាំងកន្លែងកើតហេតុនេះផ្ទាល់តែម្ដងដែលទីតាំងកើតហេតុនេះគឺនៅចំនៅចំណុចស្តុបស្ថានទូតចិនដែលស្ថិតនៅក្នុងសង្កាត់ទួលស្រៃព្រៃទី2បាខណ្ឌបឹងកេងកងរាជធានីភ្នំពេញផ្ទាល់តែម្ដងហើយឥឡូវយើងឃើញនៅទីតាំងកន្លែងកើតហេតុនេះគឺយើងឃើញមានសមត្ថកិច្ចចរាចរណ៍នឹងចុះមកដល់ទីតាំងកន្លែងកើតហេតុនេះដើម្បីគូសវាសយករថយន្តនិងម៉ូតូទាំងពីរនេះយកមកដាក់ខាងដើម្បីកុំឲ្យមានការកកស្ទះទៅដល់បងប្អូនវិជ្ជាប្រវត្តិផងដែរបាទបងអត់ទោះបងអូនឯងសុំសួរទីបានទៅបងមិនដំណងបងធ្វើដំណើរពីណាទៅណាដែរបងមកពីណោះវិញមកពីមកផ្លូវសាមគ្គវិញមកផ្លូវសាមគ្គហើយយ៉ាងម៉េចបានជិះទៅកុកម៉ូតូគាត់ទៅពីរគ្រឿងហ្នឹងបងឡានវាបែកប៉ែនហ្មងបែកប៉ែនបាទម្ដងហ្នឹងវាលងវាអត់ស៊ីហ្មងវាដល់បើគេយឺតទេតែពេលម្ដងហ្នឹងឈប់ប្រហែលជា5 10ម៉ែត្រហ្នឹងតែគាត់វាអត់ស៊ីហ្មងអត់ស៊ីហ្មងបាទហើយមានអ្នករងរបួសធ្ងន់ណាស់បងអត់មានអីគាត់ជាប់ត្រូវជើងនឹងត្រូវជើងដែរបាទយើងដែរភាសាទេគាត់ទិញតោបងបាទបាទអរគុណបងប្អូនខ្វះនេះតាមសម្ដីរបស់តកងរថយន្តក៏បានបញ្ជាក់ថាដោយសារតែរថយន្តគាត់ហ្នឹងបានបែកកប៉ែនបាទហើយជន់ប្រាំងអាស៊ីមិនក៏បណ្ដាឲ្យបុកម៉ូតូចំពីក្រោយពីគ្រឿងនោះបណ្ដាឲ្យមានអ្នករងរបួសស្រាលពីរនាក់បាទនៅក្នុងករណីគ្រោះថ្នាក់ចរាចរណ៍នេះហើយទីតាំងកើតហេតុនេះគឺនៅនឹងស្តុបស្ថានទូតចិនផ្ទាល់តែម្ដងដែលស្ថិតនៅក្នុងខណ្ឌបឹងកេងកងរាជធានីភ្នំពេញបាទខាងលើនេះគ្រាន់តែរងរបួសបាទគ្រាន់តែរងរបួសអញ្ចឹងសូមលោកតាបើកកងគួរតោងនឹងការប្រំខំយ៉ាងបើកកងតែយើងត្រួតពិនិត្យប្រព័ន្ធប្រាំងប្រព័ន្ធរថយន្តយន្តឈប់ហើយម៉ូតូអាវ៉ែរថយន្តហ្នឹងមិនឈប់តែពីអូននឹងមកមាត់ត្រង់រហូតអូប្រហែលប្រហែលម៉ែត្រទេពីនេះទៅបងឯងមើលម៉ែត្រទៅតាំងពីអាខែខាងលើរហូតមកដល់ស្នាមខាងមុខអូអូតាមខាងនោះម្ដងមកចាអូសំណាងអញ្ចឹងបងបែកទៀតចឹងឡានបងលូហើយម៉ូតូអាវ៉ែមួយទៀតទៀតខ្ញុំជន់ទៅខាងស្រាំដៃញោមហើយម៉ូតូអាសាមញ៉ាំទៀតនេះគាត់ខាងឆ្វេងដៃញោមខ្ញុំនៅប្រឡងកណ្ដាលខ្ញុំហឺខ្លួនអត់រួចទេណាបងហើយលើគាត់បោះសំឡងឲ្យខ្ញុំ150មើលស្ថានភាពម៉ូតូខ្ញុំខ្ទេចដល់ប្រព័ន្ធរះបងឯងមើលហើយមនុស្សឈឺប្រព័ន្ធណាគាត់បោះសំឡងឲ្យខ្ញុំ150ខ្ញុំចង់បញ្ចាំរឿងនៅកន្លែងហ្នឹងខ្ញុំអត់ចង់តើឥឡូវបងចង់សុំសំឡងគាត់ហ្នឹងគឺចំនួនប្រមាណ800 300សម្រាប់ខ្ញុំមើលខ្លួនបោះខ្ញុំឯងមើលម៉ូតូបោះខ្ញុំ150សម្រាប់គាត់ចាំឲ្យខ្ញុំតិចពេកឯងបងជួយកាត់មើលហើយ150ដុល្លារឯងបងតែឡានណាដែលគេដែរបងឡានឡានបំលូអឹមឡានបំលូហើយបងស្រីជិះគ្នាម៉ាក់ណាដែរបងស្រីជិះម៉ាក់ឯងបងជិះម៉ាក់ឯងជិះម៉ូតូអាសង់នេះហ៎បាទបាទបាទអរគុណច្រើនបាទបាទបងប្អូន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 
បាក់ក្រោយការហើយដែលសមត្ថកិច្ចចរាចរណ៍នៃខណ្ឌបឹងកេងកងចុះមកដល់ទីតាំងកន្លែងការហើយដើម្បីឲ្យគូវាសយករថយន្តនិងម៉ូតូទាំងសងខាងនេះដាក់ឯកគៀនដើម្បីឲ្យភាគីបង្កនិងជនរងគ្រោះចរចាគ្នាដើម្បីបញ្ចប់រឿងនៅទីតាំងកន្លែងការហើយ